เรื่องกระเบยเวทมนต์កាលពីយូរយារណាស់មកហើយនៅក្នុងភូមិស្ងប់ស្ងាត់មួយដែលព័ទ្ធជុំវិញដោយស្រែស្រូវនិងដើមត្នោតមានក្មេងប្រុសកំប្រាម្នាក់ឈ្មោះតារាគាត់គ្មានឪពុកម្ដាយនិងគ្មានដីធ្លីជារបស់ខ្លួនឡើយរាល់ថ្ងៃតារាត្រូវធ្វើការជួលឲ្យអ្នកស្រែដើម្បីប្ដូរជាមួយបាយតិចតួចមួយចានទោះជាជីវិតលំបាកក៏ដោយតារាត្រូវបានគេស្គាល់ថាជាក្មេងប្រុសដែលមានចិត្តល្អនិងមេត្តាចំពោះសត្វគ្រប់ប្រភេទល្ងាចមួយខណៈពេលតារាកំពុងដើរត្រឡប់ទៅផ្ទះដោយឃ្លាននិងនឿយហត់គាត់បានឮសំឡេងយំខ្សោយៗនៅជិតព្រៃគាត់ដើរតាមសំឡេងនោះហើយឃើញក្របីស្គមមួយក្បាលជាប់ក្នុងផកកំពុងតែខ្លាចខ្លាំងតារាមិនស្ទឹកស្ទើរឡើយគាត់ចុះទៅក្នុងផកហើយខិតខំជួយវាចេញអស់ជាច្រើនម៉ោងបន្ទាប់មកគាត់លាងរបួសរបស់វាជាមួយទឹកពីប្រែកចិត្តនោះហើយចែកអាហារតិចតួចដែលគាត់មានឲ្យវាតារាបាននិយាយយ៉ាងទន់ភ្លន់ថាខ្ញុំគ្មានអ្វីច្រើនទេប៉ុន្តែឥឡូវនេះអ្នកមានសុវត្ថិភាពហើយយប់នោះក្របីបានដើរតាមតារាទៅដល់ផ្ទះដោយគ្មានក្រោលសัตว์តារាឲ្យវាសម្រាកក្បែរខ្ទមតូចរបស់គាត់នៅពេលព្រះច័ន្ទរះខ្ពស់ក្របីបានចាប់ផ្ដើមភ្លឺពន្លឺពណ៌មាសយ៉ាងស្រាលតារាភ្ញាក់ផ្អើលពេលឃើញក្របីនិយាយដោយសំឡេងស្ងប់ស្ងាត់ថាអ្នកបានជួយខ្ញុំដោយចិត្តបរិសុទ្ធខ្ញុំមិនមែនជាក្របីធម្មតាទេខ្ញុំជាវិញ្ញាណដែលត្រូវបានផ្ញើមកដើម្បីផ្ដល់រង្វាន់ដល់អ្នកដែលមានចិត្តល្អចាប់ពីពេលនេះទៅខ្ញុំនឹងជួយអ្នកព្រឹកថ្ងៃបន្ទាប់ក្របីបានជួយភ្ជួរដីទំនេរអ៊ុយក្បែរខ្ទមរបស់តារាដោយលឿនអស្ចារ្យកន្លែងណាដែលជើងវាប៉ះដីคล้ายជាមានជីជាតិល្អមិនយូរប៉ុន្មានស្រូវបានដុះខ្ពស់និងលឿងចែងចាំងតារាប្រមូលផលបានច្រើនជាងដែលគាត់ធ្លាប់ឃើញទោះជាយ៉ាងណាគាត់នៅតែទៀបទុននឹងចែកអាហារជាមួយអ្នកជិតខាងដែលឃ្លានមិនយូរប៉ុន្មានអ្នកភូមិលោភលន់ម្នាក់ឈ្មោះប៊ីជាបានសង្កេតឃើញសំណាងល្អរបស់តារាដោយសារចិត្តច្រណែនគាត់បានលួចមើលហើយរកឃើញអំពីក្របីអាចកំបាំងនោះយប់មួយវិជាបានលួចក្របីហើយបង្ខំឲ្យវាធ្វើការនៅស្រែរបស់គាត់ដោយវាយវាដាត់ចិត្តនិងទាមទារឲ្យវាបង្កើតមាសនិងផលដំណាំគ្មានទីបញ្ចប់ប៉ុន្តែអំណាចវេកមន្ត្រីរបស់ក្របីបានបាត់បង់ក្រោមអំពើខុសខើដីនៅស្រែរបស់វិជាខ្លាយជាស្ងួតនិងប្រេះបែកព្យុះខ្យល់ខ្លាំងបានមកបំផ្លាញដំណាំរបស់គាត់ដឹងថាខ្លួនបានធ្វើខុសវិជាបានដោះលែងក្របីដែលបន្ទាប់មកត្រឡប់មកខ្ទមរបស់តារាវិញនៅពេលតារាឃើញក្របីមានរបួសម្ដងទៀតគាត់បានថែទាំវាយ៉ាងទន់ភ្លន់ពន្លឺពណ៌មាសបានត្រឡប់មកវិញភ្លឺចែងចាំងជាងមុនរដូវនោះផលស្រូវរបស់តារាមានច្រើនបំផុតរហូតធ្វើឲ្យភូមិទាំងមូលមានសេចក្តីសម្បូរបែបតារាបានអភ័យទោសឲ្យវិជាហើយថែមទាំងចែកស្រូវឲ្យគាត់ផងដើម្បីបង្រៀនអ្នកភូមិថាសេចក្តីមេត្តាខ្លាំងជាងភាពលោភលន់ឆ្នាំកន្លងផុតតារាបានធំឡើងក្លាយជាបុរសឆ្លាតវៃនិងគួរឲ្យគោរពក្របីវេកមន្ត្រីនៅជាមួយគាត់ជានិច្ចដូចជាអ្នកការពារស្ងៀមស្ងាត់នៃដីធ្លីអ្នកភូមិមិនដែលភ្លេចមេរៀនពីវាឡើយទ្រព្យសម្បត្តិពុតប្រកបមិនមែនមកពីវេកមន្ត្រីឬអំណាចទេប៉ុន្តែមកពីចិត្តមេត្តានិងការចែករំលែកដូច្នេះរឿងក្របីវេកមន្ត្រីត្រូវបាននិយាយបន្តពីចំនួនមួយទៅចំនួនមួយដើម្បីរំលឹកកុមារទាំងឡាយថាសេចក្តីល្អដែលទួលដោយស្មោះត្រង់នឹងត្រឡប់មករកយើងជានិច្ចរឿងក្រពើនិងទន្សាយកាលពីយូរយារណាស់មកហើយនៅក្បែរទន្លេធំមួយដែលហូរឆ្លងកាត់ព្រៃបៃតងនៅប្រទេសកម្ពុជាមានទន្សាយតូចមួយរស់នៅដែលល្បីថាមានប្រាជ្ញាឆ្លាតវៃទោះបីវាតូចនិងខ្សោយជាងសត្វដទៃក៏ដោយវាអាចរស់រានមានជីវិតបានដោយការប្រើប្រាជ្ញាជំនួសកម្លាំងនៅរដូវប្រាំងមួយអាហារនៅខាងទន្លេដែលវារស់នៅកាន់តែខ្វះខាតខាងមួយខាងទៀតនៃទន្លេទន្សាយឃើញដីដែលពោរពេញដោយផ្លែឈើទុំនិងស្មៅស្រស់ពោះរបស់វាក្រហឹមដោយសារឃ្លានប៉ុន្តែទន្លេមានជម្រៅនិងគ្រោះថ្នាក់ព្រោះពោរពេញដោយក្រពើឃ្លានដែលគ្រប់គ្រងទឹកនោះខណៈពេលទន្សាយអង្គុយគិតវាបាននឹកឃើញគំនិតមួយ
វាដើរទៅកាន់មាត់ទន្លេហើយស្រែកហៅថាមិត្តក្រពើទាំងអស់គ្នាខ្ញុំមានសារសំខាន់ពីស្ដេចនៃព្រៃក្រពើច្រើនហែលមកជិតដោយការចង់ដឹងមេក្រពើលើកក្បាលឡើងពីទឹកហើយសួរថាតើអ្នកយកសារអ្វីមកទុនសាយតូចទុនសាយគោរពយ៉ាងសុភាពហើយនិយាយថាស្ដេចកំពុងរៀបចំពិធីជប់លៀងធំមួយដើម្បីគោរពសត្វនៅក្នុងទន្លេព្រះអង្គចង់ដឹងចំនួនក្រពើទាំងអស់ដើម្បីចែកអាហារឲ្យស្មើគ្នាខ្ញុំត្រូវបានផ្ញើមកដើម្បីរាប់អ្នកទាំងអស់គ្នាក្រពើមានមោទនភាពនិងរំភើបចិត្តដោយគិតពីពិធីជប់លៀងរបស់ស្ដេចក៏យល់ព្រមភ្លាមទុនសាយបានប្រាប់ថាសូមរៀបជួរពីមាត់ទន្លេខាងនេះទៅម្ខាងទៀតដើម្បីឲ្យខ្ញុំរាប់បានងាយស្រួលដោយចង់បង្ហាញខ្លួនក្រពើបានរៀបជាជួរវែងមួយលើទឹកដូចជាស្ពានរស់ទុនសាយញញឹមស្រាលហើយលោតឡើងលើខ្នងក្រពើទី1 1 2 3វានិយាយខណៈដែលលោតពីក្រពើមួយទៅក្រពើមួយក្រពើនៅស្ងៀមដោយមោទនភាពដែលត្រូវបានរាប់មិនយូរប៉ុន្មានទុនសាយបានទៅដល់ច្រងម្ខាងដោយសុវត្ថិភាពពេលទៅដល់ដីវាប្រែក្រោយហើយសោយថាអរគុណក្រពើល្ងងខ្ញុំគ្រាន់តែចង់ឆ្លងទន្លេប៉ុណ្ណោះមិនមានពិធីជប់លៀងណាទេក្រពើខឹងយ៉ាងខ្លាំងក៏ខំធ្មេញនឹងវាយទឹកខ្លាំងប៉ុន្តែវាយឺតពេលហើយទុនសាយឆ្លាតវៃបានរត់ទៅឆ្ងាយកំពុងរីករាយនឹងអាហារសម្បូរបែបនៅខាងនោះចាប់ពីថ្ងៃនោះមកសត្វក្នុងព្រៃបាននិយាយរឿងទុនសាយដែលឆ្លងទន្លេគ្រោះថ្នាក់ដោយប្រើតែប្រាជ្ញាមេរៀននៃរឿងនេះបានផ្សាយពីភូមិមួយទៅភូមិមួយថាប្រាជ្ញានិងការគិតរហ័សអាចយកឈ្នះគ្រោះថ្នាក់ធំបានខណៈដែលអំណោតនឹងការមិនប្រុងប្រយ័ត្នអាចនាំឲ្យអាម៉ាស់ហើយដូច្នេះរឿងទុនសាយនិងក្រពើត្រូវបាននិយាយបន្តពីជំនាន់មួយទៅជំនាន់មួយដើម្បីរំលឹកមនុស្សទាំងអស់ឲ្យតម្លៃប្រាជ្ញាដូចជាកម្លាំងរឿងក្មេងស្រីឆ្លាតនិងស្ដេចមួយអង្គកាលពីយូរយារណាស់មកហើយមានព្រះមហាក្សត្រមួយអង្គគ្រប់គ្រងនគរមួយដែលសម្បូរបែបព្រះអង្គមានប្រាជ្ញាប៉ុន្តែព្រះអង្គចូលចិត្តសាកល្បងប្រាជ្ញារបស់ប្រជាជនដោយដាក់សំណួរនិងល្បែងគំនិតដ៏ពិបាកព្រះអង្គជឿថាមនុស្សឆ្លាតគួរត្រូវបានគេគោរពមិនថាគេកើតក្នុងគ្រួសារអ្នកមានឬអ្នកក្រឡើយនៅក្នុងភូមិតូចមួយមានក្មេងស្រីក្រីក្រម្នាក់រស់នៅជាមួយឪពុករបស់នាងទោះបីជាគ្រួសារក្រីក្រក៏ដោយក្មេងស្រីនោះមានប្រាជ្ញាឆ្លាតវៃខ្លាំងហើយនាងតែងតែជួយឪពុកដោះស្រាយបញ្ហាផ្សេងថ្ងៃមួយព្រះមហាក្សត្របានប្រកាសថានាងណាអាចឆ្លើយសំណួររបស់ព្រះអង្គបាននឹងទទួលរង្វាន់ធំឪពុករបស់ក្មេងស្រីបានទិរសាកល្បងសំណាងព្រះអង្គបានសួរគាត់ថាអ្វីជារបស់ដែលរត់លឿនជាងខ្យល់ឪពុកមិនអាចឆ្លើយបានក៏ត្រឡប់មកផ្ទះដោយព្រួយចិត្តក្មេងស្រីសួរអំពីរឿងនេះហើយបន្ទាប់ពីគិតបន្តិចនាងនិយាយថាអ្វីដែលរត់លឿនជាងខ្យល់គឺគំនិតរបស់មនុស្សព្រោះវាអាចទៅដល់គ្រប់ទីកន្លែងភ្លាមថ្ងៃបន្ទាប់ឪពុកបានយកចម្លើយនេះទៅប្រាប់ព្រះមហាក្សត្រព្រះអង្គភ្ញាក់ផ្អើលនិងចង់ដឹងថានរណាជាអ្នកគិតចម្លើយនេះនៅពេលដឹងថាជាក្មេងស្រីក្រីក្រព្រះអង្គបានហៅនាងមកព្រះរាជវាំងព្រះមហាក្សត្របានសាកល្បងនាងម្ដងទៀតដោយនិយាយថាចូលមកជួបខ្ញុំថ្ងៃស្អែកដោយមិនដើរមិនជិះមិនស្លៀកពាក់ពេញលេញហើយក៏មិនអាក្រាតផងដែរមនុស្សទាំងអស់គិតថាវាជាកិច្ចការមិនអាចធ្វើបានប៉ុន្តែក្មេងស្រីបានគិតយ៉ាងឆ្លាតថ្ងៃបន្ទាប់នាងបានអង្គុយលើបណ្ដាញនេសាទដែលគេអូសលើដីដូច្នេះនាងមិនដើរនិងមិនជិះឡើយនាងពាក់សម្លៀកបំពាក់ធ្វើពីសំណាញ់ដែលមិនគ្របដណ្ដប់ពេញលេញប៉ុន្តែក៏មិនអាក្រាតផងដែរព្រះមហាក្សត្រមើលឃើញហើយសរសើរប្រាជ្ញារបស់នាងយ៉ាងខ្លាំងព្រះអង្គបានផ្ដល់រង្វាន់ដល់គ្រួសាររបស់នាងនិងអញ្ជើញនាងឲ្យរស់នៅក្នុងព្រះរាជវាំងជាអ្នកប្រឹក្សាចាប់ពីថ្ងៃនោះមកក្មេងស្រីបានប្រែប្រាជ្ញារបស់នាងជួយដោះស្រាយបញ្ហាជាច្រើនក្នុងនគរប្រជាជនរស់នៅដោយសុខសាន្តហ
ហើយព្រះមហាក្សត្របានរៀនថាប្រាជ្ញាអាចរកឃើញបាននៅគ្រប់ទីកន្លែងសូម្បីតែក្នុងផ្ទះក្រីក្រតូចៗក៏ដោយដូច្នេះរឿងក្មេងស្រីឆ្លាតនិងព្រះមហាក្សត្រត្រូវបាននិយាយបន្តពីជំនាន់មួយទៅជំនាន់មួយដើម្បីបង្រៀនថាប្រាជ្ញានិងការគិតច្នៃប្រឌិតអាចបើកទ្វារឱកាសធំៗក្នុងជីវិត